បាទជំរាបសួរថ្ងៃនេះផងដែរខ្ញុំបាទក៏សូមបង្ហាញនៅវីដេអូខ្លីៗដែលរៀបចំឡើងដោយខ្ញុំបាទផ្ទាល់ដើម្បីបង្ហាញជូនដល់ប្រជាពលរដ្ឋទូទាំងប្រទេសកម្ពុជាក៏ដូចជាប្រជាពលរដ្ឋទូទាំងសកលលោកដើម្បីឲ្យបានទស្សនានៅទេសភាពដែលស្អាតស្អាតនៅក្នុងខេត្តព្រះសីហនុផងដែរបាទសម្រាប់ខេត្តព្រះសីហនុគឺជាខេត្តដែលមានសក្តានុពលជាខ្លាំងទៅលើវិស័យទេសចរណ៍ក៏ដូចជាវិស័យសេដ្ឋកិច្ចផងដែរចំពោះខេត្តព្រះសីហនុគឺស្ថិតនៅទិសនិរតីនៃប្រទេសកម្ពុជាបាទហើយជាពិសេសខេត្តព្រះសីហនុគឺមានសមុទ្រស្អាតមែនទែនបាទហើយនឹងមានខ្យល់បរិសុទ្ធនិងមានការរៀបចំបានយ៉ាងល្អពីរដ្ឋបាលខេត្តព្រះសីហនុក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលផងដែរក្នុងនោះផងដែរយើងក៏ឃើញថាមានអគារជាច្រើនរីកស្គុះស្គាយដោយក្រោមការអភិវឌ្ឍជាខ្លាំងនិងការរីកចម្រើនជាបន្តបន្ទាប់នៅក្នុងទឹកដីដ៏ស្អាតនៃខេត្តព្រះសីហនុបាទសម្រាប់ខេត្តព្រះសីហនុគឺជាខេត្តដែលប្រជាពលរដ្ឋជាច្រើនតែងតែចង់មកលេងទស្សនាផ្ទាល់ក៏ដូចជាចង់មកផ្ដិតយកនៅរូបភាពនិងការចងចាំអនុស្សាវរីយ៍ជាច្រើនដើម្បីទុកជាអនុស្សាវរីយ៍ទៅដល់កូនចៅជំនាន់ក្រោយឲ្យបានស្គាល់ថាខេត្តព្រះសីហនុគឺជាខេត្តដែលមានសមុទ្រស្អាតបំផុតនិងជាខេត្តដែលរៀបចំបានល្អក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលជាពិសេសសម្រាប់ខេត្តព្រះសីហនុភ្ញៀវជាតិនិងអន្តរជាតិតែងតែចង់មកកម្សាន្តនិងចង់មកពិសាអាហារដែលមានឲ្យជារសឆ្ងាញ់និងថ្មីថ្មីដែលជាប្រភេទអាហារគ្រឿងសមុទ្រផងដែរជាចុងក្រោយក៏សូមអរគុណដល់ប្រជាពលរដ្ឋដែលបានទស្សនាវីដេអូផងដែរសូមអរគុណ តូចធំស្រស់ស្អាតហហត់មានសមុទ្រខ្មែរទិសងើដីត្រី។